្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងឧតុនិយមស្តីពីស្ថានភាពធាតុអាកាសសូមគោរពជម្រាបជូនអំពីស្ថានភាពធាតុអាកាសនៅព្រះរាជាណាចក្រកម្ពុជាសម្រាប់ថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2023អតិពលសម្ពាធខ្ពស់ពីប្រទេសចិនគ្របដណ្ដប់លើប្រទេសកម្ពុជាជាមួយនឹងខ្យល់មូសុងអេសានបក់ពីបង្គួរទៅខ្លាំងស្ថានភាពបែបនេះនឹងធ្វើឲ្យធាតុអាកាសចាប់ពីថ្ងៃទី18ដល់ថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2023 1. តំបន់វាលទំនាបសីតុណ្ហភាពអបបរមាពី22ដល់24អង្សាសេនិងសីតុណ្ហភាពអតិបរមាពី28ដល់31អង្សាសេហើយខ្យល់បក់មកពីទិសអេសានក្នុងល្បឿនពី5ដល់7ម៉ែត្រក្នុង1វិនាទី2តំបន់ខ្ពង់រាបសីតុណ្ហភាពអបបរមាពី19ដល់22អង្សាសេនិងសីតុណ្ហភាពអតិបរមាពី27ដល់29អង្សាសេហើយខ្យល់បក់មកពីទិសអេសានក្នុងល្បឿនពី6ដល់8ម៉ែត្រក្នុង1វិនាទីខេត្តឧត្តរមានជ័យព្រះវិហារមណ្ឌលគិរីនិងរតនគិរីធាតុអាកាសត្រជាក់នៅពេលព្រឹកជាមួយនឹងសីតុណ្ហភាពអបបរមាពី19ដល់20អង្សាសេ3តំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមាពី24ដល់26អង្សាសេនិងសីតុណ្ហភាពអតិបរមាពី28ដល់30អង្សាសេហើយខ្យល់បក់មកពីទិសអេសានក្នុងល្បឿនពី4ដល់6ម៉ែត្រក្នុង1វិនាទីនៅលើផ្ទៃសមុទ្រមានខ្យល់បក់នឹងរលកសមុទ្រមានកម្ពស់ពី1ម៉ែត្រដល់ 1.5 ម៉ែត្រអាស្រ័យដូចបានជម្រាបជូនខាងលើសូមសាធារណជនទទួលជ្រាបជាព័ត៌មានការផ្សាយរបស់ក្រសួងធនធានទឹកនិងឧតុនិយមថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2023សូមអរគុណ។